មានត្រឹមតែចិត្តស្មោ បាទ ះ ខ្ញុំជៀនពងទា ស្រី ខ្ញុំដាក់ ថា ម្រេច ខុសស្ត ខ្ញុំ ង់ដា ដាក់ទឹកប្រៃទឹកត្រី ស្រី ដាក់តិច ទៀម ទៅ ទាស្ ល្មម នេហា បានណាហើយ ស្ត ក្លុក ង់ដាលុយ គ្នា ឡានថ្មី អឺ មិនដែលដឹង តែខ្លះ ស គេជួយចិត្តដាក់អឺ ថ្លៃខ្ ក្ល ពស់ ម្សៅស៊ុបក្លឬក៏ប៊ីចេង ពិតជា តែ ចំ ខ្ញុំគិ ឡាយ តថា ប្លែ នេះ កណាស់ វាដូច លោក ជា ីក្តីស្ មិន នេ ចាំ ហា បាច់ទេព្រោះអឺពង ស្រី ទា ស្អាតចិត្ត វាជា ធំ ជាតិសត្វចៃវាអត់ គួរឲ្យរ វាមាន អា រសជាតិគ្រប់គ្រាន់ណាស់ដល់ ស្នេហ៍ តែការ គិតស្តង់ដាលុយ ប៊ីចេង ឡាន តែ វី ការ ឡាជា ខ្លោ សំ យទេ ខាន់ អញ្ចឹងតែប៉ុណ្្នឹងទៅខ្ញុំត្រឡប់ បដិសេធ ខ្ញុំត្រឡ ចិត្ត ប់វា ស្មោះដាក់កំហុស បាទ ប្រុសមានភក្តី ត្រឡប់ចឹងទៅ មិនយល់ទេស្នេហ៍អូនជា ត្រឡប់ អ្វី វាឲ្យ ទៅក វាសប់ លយ៉ា ត្រឡប់ឲ្យសប់អញ្ចឹងទៅបាទវាចូលគ្នាអស់ហើយយើងមើលទៅឃើញ ដោយ ចឹងហើយ បំណងលោក ធម្ម លំ តា សា ខ្ញុំ បាន ដាក់ ចិត្ត ទឹក អឺ មានស្នេហ៍តែលើលុយ ទឹក ឡាន តែត្រី ស្រី បងប្អូន ថាក្រទទួលមិន អឺ បាន ដាក់ទឹកក្តៅអ៊ុនៗណា អាងមានសម្ ក្តៅ រងលើ អ៊ុ ក នៗមកពី ពូនិស័យស្នេហ៍អ បើ ប្រិ សិនមាន យឃើញតែ ណា ប្រាក់ សិន ចៃ ទឹកក្តៅ បណ្ណាតា យក កម្រិត ពីកន្លែង មិន ទឹកក្តៅ អាណិត មក ចិន ដាក់ទៅ ប្រុសខ្លះស ហើយបង ស្រ ប្អូន មាស ស្រឡាញ់បរិមាណប៉ុណ្ណាដាក់ប៉ុណ្្នឹង មាន ទៅ ត្រឹមតែចិត្ត តែបទពិសោធន៍ខ្ញុំ ស្រីថា បើមាន ស្តង់ ពី ដា រយ៉ាងបើបងប្អូន ស្រី ចង់ ទៀម ពង ទាស្នេ ទាហ្នឹង ហា វាអត់សូវ ស្តង់ដា អត់ លុយ សូវ ឡាន អឺ មិនតែដឹងស ថាវាឡើងទេ ថ្លៃខ្ព បង ស់ ប្អូនដាក់ទឹកតិចបានហើយប៉ុន្តែបើសិនបងប្អូនច ពិត ង់ ជាចំ ឲ្យវា ឡា ឡើង យប្លែក បងប្អូន ណាស់ ដាក់ទឹក លោក ច្រើន ីក្តីស្នេហា កូនខ្ញុំខ្ញុំដាក់ទឹកតិចទេដោយ ស្រី សារ ស្អាត កូនខ្ញុំ ចិត្តធំ ក៏អត់ជួយចិត្តអាឡើង គួ ទេ រឲ្យរ ស អា ុកសុកនៅខាងក្នុងបហោ ស្នេ បហោ ហ៍គិតស្ អ តង់ដា ត់ជួយចិត្តទេ លុយ អញ្ចឹង ឡានវី ខ្ញុំ ឡា ដាក់ទឹក ជាសំខាន់ ប៉ុណ្្នឹងឯងហើយយើងត្រឡប់វាអញ្ចឹងទៅ បដិសេ ហើយ ធចិត្ត ទុកវា ស្មោះ សិនបាទ ដាក់កំហុសប្រុសមានភក្ នេះ តី ខ្ញុំអឺ មិនយល់ទេស្នេហ៍អូន ការ៉ុត ជា ហើយអ្វី នឹង ទៅ តល ក ងប្រាំង លយ៉ា ខ្ញុំហាន់វាតិចតួ ប ចហើយ ដិសេធ បើខ្ញុំខ្ញុំយកវាមកសោស ដោយ ខ្ញុំ បំ ចង់ ណង សោ លោក សវា លំសា ឲ្យឆ្អិន បានចិត្តមាន ចំ ស្នេ អិន ហ៍តែ វាឆ្អិន លើ មក លុយ បាន ឡាន យកទៅ ស្រី ដាក់ ថាក្រ វា ទ ជាមួយ ទូ នឹង លមិន ខ្ទឹមបារាំ បាន ងខ្ទឹមបា ទេ រាំងនឹងចិត្ត អាង ហើយ មានសម្រងលើកព តែ ងហូ ខ្ទឹ និ មបារាំង ស័យស្នេហ៍ ខ្ញុំអត់ អប្រិយ សោសទេ ឃើញតែប្រាក់ ហេ ចៃ តុដែលខ្ញុំ បណ្ណា អត់សោស តាកម្រិតមិនអាណិត បើ ចិន យើង ប្រុស សោសទៅ ខ្លះស វា ស្រស់ ឆ្អិន មាស ទៅវា មេ ដូចជាបាត់រសជាតិមួយយ៉ាងប៉ុន្តែបើសិនជាយើងធ្វើវាអត់សូវឆ្អិនវាពេលយើងចៀនយើងដាក់វាអត់សូវឆ្អិនវាមានរសជាតិមួយយ៉ាងទៀតដែលមានហឹរបន្តិចវាផ្អែមបន្តិចវាមានរសជាតិល្អអញ្ចឹងទៅខ្ញុំអត់ចូលចិត្តសោសវាទេខ្ញុំអត់ចូលចិត្តធ្វើឲ្យវាឆ្អិនពេកទេចង់ឲ្យវាឆ្អិនធំល្មមអញ្ចឹងទៅវាអាចឆ្ងាញ់អញ្ចឹងបាទចាំមើលតទៀតបានហើយយើងចាក់វាចូលហើយយើងលៃវាណាបើល្មមបណ្ណាទៅបងប្អូនចង់បានបងប្អូនដាក់ចូលវាទៅហើយបងវាទៅទីយើងចៀនអឺចៀនមានរបៀបចៀនផ្សេងផ្សេងគ្នាតែខ្ញុំចង់ប្រាប់បងប្អូនចាំអ្វីដែលខ្ញុំចៀនបាទនេះធំពេកវាញិចវាទូចមកបានបាទអរគុណវាពុះអញ្ចឹងបងប្អូន check មើលវាណាវាស្អិនឬអត់បងអាចបងប្អូនអាចជួបវាទៅជាពិសេសតលងបើសិនវាអត់ឆ្អិនវាវាអត់ល្អហើយព្រោះយើងចៀនតែមួយផ្លែតវាអត់អាចឆ្អិនទេអញ្ចឹងយើងដាក់វាឲ្យឆ្អិនល្អទៅវាផុសឬក៏យ៉ាងម៉េចចឹងទៅហើយបាទបងប្អូនយកមកលេងមួយផងទៀតដើម្បីចៀនវាបាទយើងបានចឹងហើយយើងយកមក ធ្លាប់ លា ជួប យ បាន វា ម្ដងមិនចង់ស្គាល់ទៀតទេព្រោះតែស្នេហ៍ធ្លាប់ធ្វើឲ្យព្រួយទោះជាយំក៏គ្មាននរណា យើង ជួយ ក្លុក គ្មាន វា ហ៊ានគេអាណិត ឲ្យវាស្មើសាច់ដើម្បីវា អ មាន ស្នេ គ្រប់ ហាសេចក្ គ្រប់ តី រសជាតិ ស្នេហា មានដលងបារាំង នេះ មាន ហើយរសជាតិនៃស្នេ ការ៉ុតហើយនឹងហើយ តួយ៉ាង ខ្ទឹមបារាំង មិនចង់ជួប ហើយទៅយើងយកវាទៅចៀនហើយខ្ញុំប្រាប់បងប្អូនវាចៀនដែលខ្ញុំធ្វើបាទអរគុណ ស្នេហា របៀបចៀនផ្សេងៗគ្នាខ្ញុំចូលចិត្តចៀន មិនចង់យំគឺ ដាក់ មិនចង់ ផ្ទះ បានស្ ផ្ទះ នេហ៍ បងប្អូន ស្នេហាគ្មានអ្វី បាទ ការពិត អឺ ខចិត្ត ខ្ញុំចៀនខ្ញុំដាក់ចូលចិត្តផ្ទះក្តៅស្ងួតប្រេងអស្ងួតអស់លីងហើយភ្លើងនេះខ្លាំងដំបូងគឺភ្លើងខ្ញុំខ្ញុំចង់បានភ្លើងខ្លាំងហើយឲ្យផ្ទះហ្នឹងដៅខ្លាំងហើយបងប្អូនចាក់ខ្លាញ់ទៅចាក់មកល្មមបានណាកុំចាក់ច្រើនពេកចាក់ច្រើនពេកមានរឿងរបស់វាតែចាក់តិចវាមានរឿងរបស់វាអញ្ចឹងចាក់ធ្វើល្មមកុំច្រើនពេកកុំតិចពេកមកល្មមលៃមើលបងប្អូនព្រោះបងប្អូនចៀនខុសគ្នាដោយសារខ្ញុំធ្វើផងខ្ញុំចាក់ផងនេះនេះថតផងអញ្ចឹងខ្ញុំអត់បាននេះហើយបងប្អូនពេលបងប្អូនចាក់ហើយខ្ញុំរត់ដងខ្ញុំភ្លើងហ្នឹងវា ខ្ញុំបន្ថយវាចិត្តអស់ឬក៏បងប្អូនបន្ថយវាអស់ក៏បានដែរចឹងណាដើម្បីទុកមើលវាមូលហេតុមូលហេតុគឺបើសិនបងប្អូនបន្ថយវាឲ្យអស់ទុកវាប៉ុណ្ណាក៏ពងទាបងប្អូនអត់ខ្លោចដែរហើយបើសិនជាបើសិនបងប្អូនអត់បន្ថយវាអស់ទេពងទាបងប្អូនវាតិចទៀតអានេះវាវាហើយអត់តន់ឆ្អិនផងវាខ្លោចដល់ក៏បាត់តែខ្ញុំអត់ទេខ្ញុំបន្ថយភ្លើងឲ្យវាស្ទើរអស់ទៅជិតអស់ទៅអឺខ្ញុំទុកយូរប៉ុណ្ណាក៏វាអត់ខ្លោចដែរចឹងណាព្រោះវានៅក្តៅដែលប្រេងខ្ញុំក្តៅហើយបាទហើយហើយខ្លាញ់មូលហេតុដែលខ្ញុំថាឲ្យបងប្អូនដាក់ធំល្មមព្រោះហើយពេលក្តៅព្រោះវាវានឹងធ្វើឲ្យខ្ទះជាប់ខ្ទះឬក៏វានឹងពេលយើងត្រឡប់មកវាអត់មានខ្លាញ់ឬក៏មានខ្លាញ់ចឹងណាចឹងវាសំខាន់ណាស់នឹងដែរបាទចឹងហើយយើងបានចឹងហើយយើងត្រឡប់វាមកឆ្អិនល្អសងខាងហើយដានអរគុណអូដូចប្រាប់បងប្អូនពេលខ្លះបងប្អូនត្រឡប់វាមកវាបែកគ្នាខ្ចាត់ខ្ចាយតែបងប្អូនកុំខ្វាយខ្វល់ព្រោះពេលបងប្អូនវាព្រាយប៉ាយយ៉ាងណាក៏ដោយព្រោះពងទាយើងអត់តន់ឆ្អិនទាំងអស់ចឹងទៅពេលយើងដាក់វាចូលគ្នាមកវិញមកវាជាប់គ្នាវិញហើយពងទាហ្នឹងពេលវាឆ្អិនវាទៅជាល្អវិញហើយហ្នឹងហើយអាហ្នឹងពេលខ្លះយើងវាបែកទៅពេញហ្នឹងយើងវាអស់សង្ឃឹមថាជាល្អតែមែនទេយើងដាក់វាវាស្អាតមកហើយយើងគុំវាទាញវាចូលគ្នាយ៉ាងវិញមកវាអត់ទេហើយភ្លើងគឺបើកធំតិចបានហើយឬក៏ខ្លាំងជាងនឹងតិចមកដើម្បីឲ្យខាងឆ្អិនល្អយើងត្រឡប់មកបាទហើយលំបាំងដាក់ខ្ញុំចូលចិត្តដាក់4នាទី ចិត្តចាប់ដើមអស់ក្តីអាល័យស្នេហារបួសរបួសមិនជា បាទឆ្ងាញ់ ប្រពងងារអូនសុំលៀងបេះដូង ហើយបើចង់បានអាហារបែបអញ្ចឹងគឺហៅនៅហាងពូហេងហាងពូហេងបាទបានមានអត់មានស្ករអត់មានចេងហើយគ្រឿងផ្សំវាសុខភាពល្អហាងភេងព្រោះហាងភេងនៅណាសុំលាក់សិននំប៉័ង4នាទីគឺចឹងឯងអូវ៉ាវធ្វើឆ្ងាញ់ដាក់ស៊ីសមកពីលើមក Wow, it so good. Thank you for watching. បើមានអ្វីមិនល្អសូមបងប្អូន comment ដើម្បីកែសម្រួលបាទអរគុណច្រើន។